ទាយពាក្យអង់គ្លេសតាមកាយវិការពាក្យទី3ធ្វើឈីកកឲ្យណាមើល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 តើមកខ្ទមងទៅផងនៅដាក់ក្រោយនឹងស្អីខ្ទមងទៅញ៉ោគេធ្វើគេរត់ទៅហីចាំទៅមើលរោមើលមើលណាមើលណាអូអូដាក់ឲ្យដាក់ឲ្យដាក់ឲ្យបាញ់ទៅបាញ់ទៅកាកាអាបអាបអាបចឹងអើអាបដកកងហ្នឹងខោះអាបអូអូអូកុកកុកកុកចឹងហីកុកចឹងហីកុកចឹងហីអូយកាយការឈូឈូចឹងអាណាទីត្រូវទេអានឹងដល់សត្វជើងពីរហើយអានឹងអានឹងនៅក្នុងព្រៃនៅមិនជើងពីរចាស់ថ្លៃហើយអានឹងកាយការមើលនេះអូមើលណាណាអូយដកកោយអាបហើយអាបហើយចាញ់អើគាត់គេថាទៅគេមិនធំទាយណាអារបៀបវាជួសៃកើអូឆាត់យងឆាត់យងចឹងអូជួយមែនតើអានេះដៃអាយចឹងណាមើលណាណាបាត់ពេលអូដៃនៅសើចិត្តត្រូវហើយលឿនអូតៃណូសើមែនត្រូវហើយតៃណូសើអត់មានទេណាចិត្តត្រូវហើយអាហ្នឹងចាខ្លាខ្មុំអូខ្លាខ្មុំតិចអូយមិនមែនតៃណូសើមែនខ្លាខ្មុំលឿនណាស្អីគេអាហ្នឹងចិត្តត្រូវតៃណូសើមែនចិត្តត្រូវចាអូអូកោអូវែងណាអូអូអាហ្នឹងដល់សាប់ហើយនិយាយហើយហ្នឹងហើយនិយាយហើយបាត់ភ្លាមពីភ្លាមអូនិយាយហើយហើយខ្លួនឯងនិយាយខ្លះមិនខ្លាខ្មុំdinosaur អូយស្អីគេអានឹងកងោកអូមែននេះអូយស្អីគេមើលនេះនេះអូដកកអាទៀតអូយខ្ញុំគាត់និយាយតែមានទីអីណាអូតើអឺយ៉ាស្កោសោសេអចំឡាយចំត្រូវគឺសត្វកវែងសត្វកវែងជី
លើទេលោកអាហ្នឹងមើលកវិញខំទៀតចេះហីស្អីគេខ្ញុំថាដៃណូសឺឆាត់ត្រូវអាខ្ញុំប្រាប់ដៃណូសឺទៅដៃសឺសិតកវិញហ្នឹងហីកាប់សាសសិនកាប់សាសសិនណាខ្ញុំប្រាប់កាយវិការដៃកទេក៏ខ្ញុំស្គាល់ដែរសត្វកវិញណាដែលមានឯស្រុកខ្ញុំមកញ៉ាំក្បីឯងអូអត់ដៃមើលធីវីដៃមានតែវិញណាមើលហ៎តែមានតែវិញណាមើលមើលទូទួហ្នឹងណាអោតែទូទួតែឃើញសត្វទៅណាទៅណាទៅណាSpelling time. Spelling time. Ơi à. Sai cái nó bị mình bị cái gì? Start. Sai cái mình. Mà đây, lại làm mà đây. Bị cái gì? Sai cái mình ạ. Ăn bị sai cái bọ cọ. Hả? Ăn ăn đây mà, sru sru.អូបេកេអាមើលចែកអេមិនចែកទេអាសាកោវិញនឹងអង់គ្លេសថាវិញមិញចូលមិនសួរអ្នកនៅមុខសួរស្អីកាមរ៉ាទៅបែរទៅបែរទៅថាម៉េចជីរ៉ាអូតាប៉ុណ្ណឹងតាត្រូវទេមកចាំលើអខៀវហែជីរ៉ាតែចាំលើអខៀវហែតាជីរ៉ាចើដល់ស្អីជីចើចើណាអសោះជីជីអាជីទៅញ៉ាជីរ៉ាស់ជីរ៉ាជីជីជីអេអេប៉ុនពូអេអេប៉ុនពូអ่ะណែឃ្លូទេកោះកោះហំអោហោជីរ៉ាស់អូសអែងម៉ាបើអាយត្រូវអាយត្រូវអូខ្ញុំក៏បកែហ៎អាជីឲ្យអាយអាយឲ្យអីទៀតអត់ចេះទេអានឹងអត់ចេះមែនតើណាអាយឆៅជីរ៉ាស់ឆៅអូអាសអូសោអេអូឡើងហើយអីថាឆៅទៀតអូហ្មងហើយអូមួយទៀតហ៎អូមួយទៀតអូមានមួយអូមួយទៀតអូអូអសអេហ៎អសអេអើហើយហើយងាយខ្លួនអាចទៅទិញខ្ញុំអេគេហ្នឹងហើយមកវិញរៀកអើរៀកច្រោចច្រោចបាញ់ព្រឹសអូអេត្រូវអើអូយអសចុងក្រោយណាម្ដងហ៎ខ្ញុំម្ដងទៅចោលម្ដងគេថាទីមួយសោះថ្មីហ៎Why? Chiras. Chiras. Ai. Hả? Sao ai? Mới mà nhớ bây giờ. Ai? Ai. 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 À mũi ai. À mũi ai. Ai. À hà. Ai. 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 Chiras. Ai. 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 Nói tiếp đây. Nói bia cho tiếp đó. Bia cho. Bia cho. À bia cho đi. Xong say cho lòng đó nữa nè. Tại. Chiras.ដៃជីរ៉ាស់ដៃអូអសោអសោអេសហ៎អសោអេសអឺមិនចេះមិនសំខាន់ទេសំខាន់រាប់សារថ្មីអេសឬអេសអេសអេសវិញជីរ៉ាស់អូរ៉ាហ្វរ៉ាហ្វហ្វហ្វនឹងអេសហើយអេសមួយទៀតទេកាអេសមួយទៀតអេសអេសមួយទៀតជីរ៉ាស់អសោអេអីគេធ្វើការបោះប្រយ៉ងអីទេបោះប្រយ៉ងគេអត់ដំណឹងទេធ្វើការណាធ្វើការហត់លឿនហើយមួយទៀតអេនៅតែអេទៀតខេខ្លាំងអីទេ B C D E អាលឺលឺងើយ៉ាស់ក៏សោះសែ
teacher និយាយថាតាម teacher និយាយ giraffe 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 g g i i r o a a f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  e e bull yeah giraffe giraffe ចែកអានេះចាំមើលមាត់ញ៉ោជីរ៉ាហ្វយ៉ែអានេះមិនត្រូវតែអញជាចឹងអត់ត្រូវទេ